រឿងល្អអំពើចឹងដែលកើតឡើងនៅក្នុងជីវិតយើងនៅពេលដែលយើងចាប់ផ្ដើមចេះស្រឡាញ់ខ្លួនឯងសួស្តីអ្នកទាំងអស់គ្នាខ្ញុំ Grace ជួយខ្ញុំជឿជាក់ថាអញ្ចឹងគ្នាយើងក៏ជាធ្លាប់លើឃ្លាមួយដែលគេតែនិយាយថាធ្វើជាមនុស្សត្រូវចេះស្រឡាញ់ខ្លួនឯងឬក៏ផ្ដល់អាទិភាពឲ្យខ្លួនឯងជាចម្បងនៅក្នុងការធ្វើរឿងអីមួយហើយខ្ញុំក៏ជឿជាក់ថាយើងទាំងអស់គ្នាតែងតែធ្វើរឿងជាច្រើនដើម្បីបង្ហាញថាយើងស្រឡាញ់ខ្លួនឯងដូចគ្នាដែរហើយតាមការយល់ឃើញរបស់ខ្ញុំណាអ្នកទាំងអស់គ្នាការស្រឡាញ់ខ្លួនឯងវាមិនត្រឹមតែជាអារម្មណ៍ដែលយើងផ្ដល់ឲ្យខ្លួនឯងតែប៉ុណ្ណឹងទេតែវាក៏ភ្ជាប់ជាមួយនឹងសកម្មភាពដែលយើងធ្វើជារៀងរាល់ថ្ងៃសកម្មភាពដែលទាក់ទងនឹងការរស់នៅរបស់យើងទាក់ទងនឹងការសម្រេចចិត្តអីផ្សេងផ្សេងឲ្យបានខ្ជាប់ខ្ជួនតែម្ដង okay ចឹងនៅក្នុងថ្ងៃនេះផងដែរខ្ញុំនឹងមកបង្ហាញទាំងអស់គ្នាអំពីរឿងល្អ7យ៉ាងដែលយើងទាំងអស់គ្នានឹងទទួលបាននៅពេលដែលយើងចាប់ផ្ដើមស្រឡាញ់ខ្លួនឯងដែលរឿងល្អទី1នោះគឺការស្រឡាញ់ខ្លួនឯងនឹងផ្ដល់ឲ្យយើងនៅគោលជំហរនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់យើងចឹងអ្នកទាំងអស់គ្នាមនុស្សដែលស្រឡាញ់ខ្លួនឯងគឺគាត់តែងតែកំណត់ដឹងអំពីគោលដៅជីវិតរបស់គាត់អំពីចំណង់ចំណូលចិត្តរបស់គាត់សូម្បីតែតំណងមិនថាតំណងស្នេហាឬក៏មិត្តភក្តិក៏គាត់កំណត់ standard ដូចគ្នាដែរហើយនៅពេលដែលគាត់កំណត់បែបនេះហើយគឺគាត់តែងតែធ្វើសកម្មភាពឬក៏សម្រេចចិត្តនានាដោយផ្អែកទៅលើអ្វីដែលគាត់កំណត់ហ្នឹងរឿងល្អទី2នោះគឺថាយើងអាចកំណត់ព្រំដែននៅក្នុងទំនាក់ទំនងរបស់យើងបើបានល្អប្រសើរច្រើនជាងមុនមិនថាតែទំនាក់ទំនងស្នេហាឬក៏ទំនាក់ទំនងជាមិត្តភក្តិជាមួយនឹងមនុស្សជុំវិញខ្លួនយើងទេចឹងអ្នកទាំងអស់គ្នានៅពេលដែលយើងស្រឡាញ់ខ្លួនឯងគឺយើងនឹងកំណត់តែថាតើយើងចង់ឲ្យមនុស្សបែបណាចូលមកក្នុងជីវិតរបស់យើងឬក៏ទំនាក់ទំនងស្នេហាបែបណាដែលយើងប្រាថ្នាចង់បាននៅក្នុងជីវិតហើយនេះហើយវាធ្វើឲ្យយើងអត់ចេះតែចំណាយពេលប្រេះប្រាស់នៅក្នុងការ date ច្រើនដូចមុនបានដែលបានន័យថាការ date របស់យើងគឺវាមានគោលបំណងច្បាស់លាស់ក៏ដូចជាវាអាចធ្វើឲ្យយើងនឹងអត់ចំណាយពេលផ្ដោតការចាប់អារម្មណ៍ទៅលើមនុស្សដែលស័ក្តិសមនៅក្នុងការយើងផ្ដោតការចាប់អារម្មណ៍ជាមួយអញ្ចឹងណាហ្នឹងហើយអញ្ចឹងហើយនៅពេលហ្នឹងហើយគឺវាអាចធ្វើឲ្យយើងឆាប់ជួបមនុស្សដែលជាដៃគូពិតប្រាកដរបស់យើងនៅក្នុង friend cycle របស់យើង circle របស់យើងក៏ជាមនុស្សដែលយើងប្រាថ្នាចង់បានដូចគ្នាដែរហើយមួយវិញទៀតវាអាចធ្វើឲ្យយើងហ្នឹងអត់ជួបនៅតំណែងដដែលដដែលបានន័យថាជាតំណែងដែលផ្ដល់ឲ្យយើងនៅភាព toxic ឬក៏អត់សប្បាយចិត្តអីចឹងណាដោយឡែករឿងល្អទី3ដែលយើងទទួលបាននោះគឺការស្រឡាញ់ខ្លួនឯងវានឹងអាចធ្វើឲ្យយើងរស់នៅក្នុងភាពជាខ្លួនឯងក៏ដូចជាធ្វើឲ្យយើងលែងទាមទារការចាប់អារម្មណ៍ពីអ្នកដទៃឬក៏តតែមាន approval ពីអ្នកដទៃទៅយើងហ៊ានធ្វើរឿងអីមួយកន្លែងនេះខ្ញុំចង់ឧទាហរណ៍ជាក់ស្ដែងមកឧទាហរណ៍តែអញ្ចេះយើងមានសម្លៀកបំពាក់មួយឈុតដែលយើងទិញមកយើងចង់ស្លៀកពាក់វាប៉ុន្តែយើងអត់ហ៊ានដោយសារអីយើងខ្លាចតែទៅស្លៀកទៅអាចគេនឹងអាចនឹងគេសើចឬក៏គេ bully អីជាដើមហើយមួយវិញទៀតវិញឧទាហរណ៍ថាការផុសនៅលើ social media ឧទាហរណ៍យើងមានកម្មវិធីជួបជុំហ្នឹងសប្បាយខ្លាំងហើយយើងផុសស្រាប់តែផុសទៅអត់មាន like comment ច្រើនអញ្ចឹងយើងក៏លែងសប្បាយចិត្តយើងគិតថាគេអឺមិនបានរូបហ្នឹងគេអត់មានអ្នក like ច្រើនអញ្ចឹងអត់មានអ្នក comment អញ្ចឹងរូបហ្នឹងស្អាតសឹងអីឬក៏វាបង្ហាញពី moment សប្បាយសឹងអីមិនក៏អត់មានអ្នក like ច្រើនអញ្ចឹងវាធ្វើឲ្យយើងអត់សប្បាយចិត្តគ្រាន់តែរឿងដែលគេអត់ like ប៉ុណ្ណឹងចឹងការដែលស្រឡាញ់ខ្លួនឯងគឺយើងលែងខ្វល់ហើយថាតើយើងធ្វើរឿងមួយហ្នឹងអ្នកដទៃពេញចិត្តអត់ឬក៏នឹងទទួលបានការសរសើរពីអ្នកដទៃអត់អញ្ចឹងនៅពេលហ្នឹងហើយគឺយើងអាចរស់នៅក្នុងភាពជាខ្លួនឯងទោះបីជាអ្នកដទៃសរសើរមិនសរសើរឬក៏ approve ឬក៏មិន approve គឺយើងនៅតែសប្បាយចិត្តដូចគ្នាដែរសម្រាប់រឿងល្អទី4នោះគឺថាការស្រឡាញ់ខ្លួនឯងគឺធ្វើឲ្យយើងមានភាពក្លាហាននៅក្នុងការសម្រេចចិត្តទៅលើរឿងអីមួយមិនថាតែទៅលើតំណែងស្នេហាទៅលើការរស់នៅប្រចាំថ្ងៃឬក៏ការងារអីផ្សេងផ្សេងគឺយើងមានភាពក្លាហាននៅក្នុងការសម្រេចចិត្តដែលអាចនិយាយថាយើងហ៊ានដើរចេញពីស្ថានភាពណាមួយដែលវាអត់សមស្របទៅលើគោលដៅឬក៏គោលតម្លៃរបស់យើងកន្លែងនេះខ្ញុំចង់ឧទាហរណ៍ជាក់ស្ដែងមកឧទាហរណ៍អញ្ចេះខ្ញុំស្ថិតនៅក្នុងតំណែងស្នេហាមួយដែលវាអត់មានភាពល្អប្រសើរដែលបានន័យថាវាអាចនឹងអាសាឈ្លោះគ្នាឬក៏មានការផិតក្បត់អីជាដើមប៉ុន្តែខ្ញុំនៅតែស៊ូទ្រាំនៅក្នុងតំណែងមួយហ្នឹងពេលដែលខ្ញុំអត់ស្រឡាញ់ខ្លួនឯងណាចឹងទោះបីគេធ្វើមិនក៏ដោយក៏ខ្ញុំសុខចិត្តនៅដែរអត់ព្រមទៅណាដោយសារខ្ញុំអាចថាខ្ញុំខ្លាចភាពឯកាឬក៏ខ្មាស់គេអីជាដើមប៉ុន្តែនៅពេលដែលខ្ញុំស្រឡាញ់ខ្លួនឯងអ្នកទាំងអស់គ្នាគឺខ្ញុំនឹងមិនស៊ូទ្រាំនៅតំណែងដែលវាលែងមានភាពល្អប្រសើរហ្នឹងហើយដោយសារអីគឺយើងជ្រើសរើសយកខ្លួនឯងជាធំផ្អែកទៅលើសេចក្តីសុខផ្លូវចិត្តរបស់យើងជាធំដូចគ្នាដែរហើយនៅពេលដែលយើងស្រឡាញ់ខ្លួនឯងយើងអាចនឹងគិតថានៅពេលដែលយើងលះបង់ទៅលើស្នេហាដែលវាលែងសមប្រកបហ្នឹងវាគឺជាឱកាសមួយដែលយើងអាចទទួលបាននៅតំណែងស្នេហាថ្មីដែលវាស័ក្តិសមនឹងយើងអញ្ចឹងទៅដោយឡែករឿងល្អទី5វិញគឺការស្រឡាញ់ខ្លួនឯងវាធ្វើឲ្យយើងលែងមានភាពភ័យខ្លាចនៅក្នុងការចំណាយពេលនៅតែម្នាក់ឯងឬក៏ដែលអាចនិយាយថាយើងសប្បាយចិត្តនៅក្នុងការចំណាយពេលនៅម្នាក់ឯងអញ្ចឹងណាអ្នកទាំងអស់គ្នាចុះនេះឧទាហរណ៍ជាក់ស្ដែងខ្ញុំតែម្ដងដែរពីមុនខ្ញុំជាមនុស្សម្នាក់ដែលអត់ចូលចិត្តនៅផ្ទះឬក៏ចំណាយពេលនៅតែម្នាក់ឯងទេដែលជារៀងរាល់ day off ឬក៏ holiday អីចឹងទៅខ្ញុំតែងតែចេញក្រៅទៅជួបជុំមិត្តភ័ក្តិអីជាដើមនិយាយទៅពេលវេលារបស់ខ្ញុំគឺត្រូវចេញក្រៅត្រូវមានមនុស្សជុំវិញខ្លួនជានិច្ចដោយសារតែការដែលនៅម្នាក់ឯងវាធ្វើឲ្យយើងគិតច្រើន។ ហើយមួយវិញទៀតក៏វាធុញដូចគ្នាដែរដោយសារយើងអត់ត្រឡប់អញ្ចឹងណាហ្នឹងហើយអញ្ចឹងបន្ទាប់ពីខ្ញុំចាប់ផ្ដើមស្រាវជ្រាវពី topic នៅក្នុងការស្រឡាញ់ខ្លួនឯងមកក៏ខ្ញុំហ៊ាននៅម្នាក់ឯងហើយយូរយូរទៅក៏វាឡើងធ្វើឲ្យខ្ញុំភ័យខ្លាចដោយលោកមុនខ្ញុំទទួលស្គាល់ថាចេះពេលដែលយើងនៅដំបូងវា boring វាអត់ comfortable ណាដោយសារអីពេលដែលយើងនៅម្នាក់ឯងការគិតផ្សេងផ្សេងឬក៏ memory ចាស់ចាស់វាតែងតែលេចរូបរាងមកប៉ុន្តែអ្នកទាំងអស់គ្នានៅពេលដែលយើងហ៊ានប្រឈមមុខជាមួយនឹងអា memory ចាស់ចាស់ឬក៏អារម្មណ៍ចាស់ចាស់ដែលវាលេចរូបរាងមកហ្នឹងគឺវាជួយបានច្រើនខ្លាំងមែនទែនដែលបានន័យថាអា memory ទាំងអស់ហ្នឹងអារម្មណ៍ទាំងអស់ហ្នឹងវាលែងមានឥទ្ធិពលមកលើយើងច្រើនដូចមុនថាវាលែងធ្វើឲ្យយើងឈឺចាប់ឬក៏ភ័យខ្លាចច្រើនដូចលោកមុនហើយអញ្ចឹងខ្ញុំយល់ថានេះវាជាអត្ថប្រយោជន៍មួយដ៏ល្អមែនទែនដែលខ្ញុំទទួលបានពីការហ៊ាននៅម្នាក់ឯងខ្ញុំទទួលស្គាល់ថាពេលដំបូងវារៀង uncomfortable បន្តិចប៉ុន្តែពេលដែលយើងហ៊ាននៅយូរយូរទៅយើងនឹងទទួលបានអត្ថប្រយោជន៍ច្រើនពីការចំណាយពេលនៅតែម្នាក់ឯងហ្នឹងសម្រាប់រឿងល្អទី6វិញគឺការស្រឡាញ់ខ្លួនឯងទាំងអស់គ្នាវាធ្វើឲ្យយើងស្គាល់ខ្លួនឯងច្រើនជាងមុនក៏ដូចជាបង្កើនទំនាក់ទំនងជាមួយនឹងខ្លួនឯងល្អច្រើនជាងមុនដែលបានន័យថាយើងអាចក្លាយជា best friend របស់ខ្លួនឯងចឹងនៅពេលដែលយើងចំណាយពេលនៅម្នាក់ឯងនៅក្នុងអារឿងល្អវគ្គមុនហ្នឹងណាគឺវាធ្វើឲ្យយើងស្គាល់ខ្លួនឯងថាយើងជាមនុស្សបែបណាយើងចូលចិត្តអីយើងអាចកំណត់ពីគុណតម្លៃខ្លួនឯងគោលដៅជីវិតខ្លួនឯងអីចឹងទៅអញ្ចឹងនៅពេលដែលយើងកាន់តែស្គាល់ខ្លួនឯងច្បាស់យើងក៏មានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងខ្លួនឯងច្រើនជាងមុនដូចគ្នាដែរហើយនៅពេលដែលយើងជិតស្និទ្ធជាមួយនឹងខ្លួនឯងណាទាំងអស់គ្នាយើងក៏អាចមានសមត្ថភាពនៅក្នុងការបង្កើតទំនាក់ទំនងល្អជាមួយនឹងមនុស្សជុំវិញខ្លួនយើងដូចគ្នាចុះមកដល់រឿងល្អចុងក្រោយវិញគឺថាអញ្ចឹងទាំងអស់គ្នានៅពេលដែលយើងកាន់តែស្រឡាញ់ខ្លួនឯងណាទាំងអស់គ្នានឹងលែងយល់ថាទាល់តែមានទំនាក់ទំនងស្នេហាទើបយើងអាចរស់នៅដោយមានក្តីសុខសុភមង្គលដូចមុនទៀតហើយចឹងអ្នកនរគ្នាពីមុនណាខ្ញុំតែងតែគិតថាចេះទាល់តែមានស្នេហាទៅធ្វើឲ្យខ្លួនឯងហ្នឹងមានអារម្មណ៍ថាខ្លួនឯងមានតម្លៃដោយសារយើងមានគេស្រឡាញ់អីចឹងណាវាធ្វើឲ្យខ្ញុំអាចសប្បាយចិត្តឬក៏កក់ក្ដៅអីចឹងទៅតែក្រោយមកទៅខ្ញុំដឹងថាចេះអារម្មណ៍ទាំងអស់ហ្នឹងជាក់ស្ដែងគឺវានៅក្នុងខ្លួនយើងស្រាប់ទៅគាត់ថាពីមុនគឺយើងកំណត់ថាទាល់តែកត្តាខាងក្រៅឬក៏ទាល់តែអ្នកដទៃធ្វើមកលើយើងទៅយើងអាចទទួលបានអារម្មណ៍បែបហ្នឹងឧទាហរណ៍ថាអារម្មណ៍កក់ក្ដៅអារម្មណ៍ចិត្តស្និទ្ធមានតម្លៃអីចឹងទៅតែក៏បាត់អារម្មណ៍ទាំងអស់ហ្នឹងគឺវានៅខ្លួនយើងគាត់ថាពីមុនយើងឲ្យគេបើថាយើងឲ្យកត្តាខាងក្រៅមកកំណត់តែក៏ពិតយើងខ្លួនឯងហ្នឹងក៏យើងមានសមត្ថភាពនៅក្នុងការផ្ដល់អារម្មណ៍ហ្នឹងមកឲ្យខ្លួនឯងបានដូចគ្នាដែរដោយតាមរយៈការឧទាហរណ៍ថាយើងអាចទៅសេ journal យើងផ្ដល់ការស្រឡាញ់ឲ្យខ្លួនឯងតាមរយៈ skin care ទៅ gym អីផ្សេងផ្សេងអាហ្នឹងហើយគឺជាសកម្មភាពដែលយើងអាចធ្វើឲ្យខ្លួនឯងដើម្បីផ្ដល់អារម្មណ៍ស្រឡាញ់ឬក៏សុភមង្គលដូចដែលយើងមានតំណែងស្នេហាអញ្ចឹងអញ្ចឹងជាក់ស្ដែងគឺអារម្មណ៍ហ្នឹងគឺវានៅក្នុងខ្លួនយើងស្រាប់ហើយអញ្ចឹងការស្រឡាញ់ខ្លួនឯងវាអាចជួយឲ្យខ្ញុំយល់ពីកន្លែងហ្នឹងមួយបានដូចគ្នាចឹងខ្ញុំឡើងយល់ថាចេះទាល់តែមានស្នេហាទើបធ្វើឲ្យខ្លួនឯងមានសុភមង្គលឬក្តីសុខអីចឹងទៅប៉ុន្តែនិយាយអញ្ចឹងមិនមែនថាអឺលែងត្រូវការស្នេហាមិនលែងត្រូវការតំណងដៃគូស្នេហាហើយមិនចំណុចគឺថាអត់ទេគឺខ្ញុំនៅតែចង់បានស្នេហាដូចដើមអញ្ចឹងគ្រាន់តែថាយើងចាប់ផ្ដើមស្នេហាពីអារម្មណ៍ដែលយើងគិតថាខ្លួនឯងគ្រប់គ្រាន់យើងលែងយកតំណងស្នេហាមក complete ទៅលើជីវិតយើងដូចមុនហើយអញ្ចឹងធម្មតាយើងអាចមើលដឹងហើយត្រូវថាយើងអាចតាក់ទងគ្នាពេលហ្នឹងថ្ងៃក្រោយទៅវាមិនអញ្ចឹងពេលដែលយើងស្រឡាញ់គេពីទឹកដែលពេញកែវណាពេលដែលយើងមានអារម្មណ៍ថាខ្លួនឯងគ្រប់គ្រាន់ទោះបីជាគេចាក់ចេញទៅក៏យើងលែងបាត់បង់ខ្លួនឯងឬក៏យើងលែងឈឺចាប់ខ្លាំងដូចលំមុនដែរវាអាចនឹងឈឺចាប់តែគាត់ថាវាអត់សូវខ្លាំងដូចលំមុនអញ្ចឹងណាហ្នឹងហើយអញ្ចឹងអានេះជាអត្ថប្រយោជន៍មួយដែលខ្ញុំគិតថាវាល្អខ្លាំងមែនតើពេលដែលយើងហ៊ានស្រឡាញ់ខ្លួនឯងចឹងទាំងអស់នេះគឺជារឿងល្អៗដែលកើតឡើងនៅក្នុងជីវិតខ្ញុំនៅពេលដែលខ្ញុំចាប់ផ្ដើមដល់ការស្រឡាញ់ឲ្យមកខ្លួនឯងតែអ្នកនរគ្នាប្រហែលជាសួរថាតើធ្វើម៉េចទៅយើងចាប់ផ្ដើមផ្ដល់ការស្រឡាញ់ខ្លួនឯងបានចម្លើយគឺថាងាយងាយគឺគ្រាន់តែយើងទាំងអស់គ្នាគប្បីជ្រើសរើសខ្លួនឯងជារៀងរាល់ថ្ងៃដែលនៅពេលដែលអ្នកទាំងអស់គ្នាធ្វើអីមួយឬក៏មុនពេលសម្រេចចិត្តទៅលើរឿងអីមួយអ្នកទាំងអស់គ្នាគប្បីគិតជាមុនសិនថាតើអ្វីដែលអ្នកទាំងអស់គ្នានឹងធ្វើឬក៏សម្រេចចិត្តនេះវាផ្ដល់ឲ្យយើងទាំងអស់គ្នានៅសេចក្តីសុខផ្លូវកាយផ្លូវចិត្តឬក៏អត់OK ចឹងខ្ញុំជឿជាក់ថាអ្វីដែលខ្ញុំចែករំលែកនេះនឹងផ្ដល់ជាចំណេះដឹងថ្មីបន្ថែមដល់អ្នកទាំងអស់គ្នាក៏ដូចជាជួយអ្នកទាំងអស់គ្នាកាន់តែស្រឡាញ់ខ្លួនឯងច្រើនជាងមុនរស់នៅដោយមានសេចក្តីសុខនិងសុភមង្គលច្រើនជាងមុន។ OK ចឹងអរគុណច្រើនជួបទីវីដេអូក្រោយ។ Bye.